អញអ្នកដតីមើលនេះមើលប្រពន្ធគូគេណាគេប្រពន្ធពូណាមកឲ្យមើលមុខមើលខ្ចីហ៎ ស្អាត ស្អាតអត់ បាទ ស្អាតបាទឥឡូវដល់និយាយលេងសើចមួយក្មួយបន្តិចពុកម៉ែបងប្អូនបាទឥឡូវយើងចុះដល់កន្លែងទិញកង់ហើយអញ្ចឹងមានតែនាំបាទពុកម៉ែបងប្អូនលោកតាលោកយាយឥឡូវនេះដប់ក្មួយក្មួយទៅរើសកង់បាទដោយសារតែនៅនេះរៀងឆ្ងាយពីផ្សារដល់អញ្ចឹងអឺតតែដឹកគាត់ទៅរើសកង់តែម្ដងបាទដើម្បីអឺឲ្យគាត់ពេញចិត្តថាអឺទៅយកកង់ អឺស្រឡាញ់មួយណាយកមួយនោះអញ្ចឹងណាបាទសប្បាយចិត្តអីក្មួយ បាយ ហ៎ ស្បាយ ហ្នឹងហើយបានទៅមួយពូពូអឺយកកង់ឲ្យទៅរើសកង់ហើយខំរៀនឬដែរ ចា ហឹមខំរៀនឡើងដើម្បីអនាគតយើងអឺយើងក្រហើយម៉ែឪយើងអត់មានទៀតអញ្ចឹងយើងកុំអឺបោះបង់ការសិក្សាឬដែរ ចា រៀនបកែណាពុកម៉ែបងប្អូនអើយក្មួយស្រីជាប់លេខ2លេខ3លេខ1លេខ2លេខ3រហូតបាទឥឡូវថ្នាក់ទី8ឯកូនណា ទី7 អូទី7 ចា អូបាទហើយមើលថែបងប្អូនផងឮទេ ចា ហ្នឹងហើយចាំមើលចាំមិនម៉ែអីអឺពូជីយាមអឺដោយសារតែឮបងស្រីដែលគាត់ថាជាម្ចាស់ជំនួយក្មួយហ្នឹងណា ចា ក្រៃលោកគាត់ជួយអីបានសាងសង់ផ្ទះអីឲ្យមានការរួចចាក់ផុតពីក្តីលំបាកដោយសារតែផ្ទះអត់មានអឺជញ្ជាំងបាំងបិទត្រឹមត្រូវភ័យទេកូននៅពេលដែលកូនដេកអញ្ចឹងណាគិតមកនេះមកកូនកូនស្រីខិតមកខាងនេះមកអឺភ័យទេកូន ភ័យ ហ៎ ភ័យ ភ័យ ចា ហើយនិយាយទៅលក់អញ្ចឹងគឺល្ងាចឡើងទៅលក់អឺព្រឹកឡើងលក់ល្ងាចឡើងមិនមកផ្ទះ ចា ហើយក្មួយទៅរៀនទៅ ចា បាទហ្នឹងហើយជីវិតធ្វើមិនទេជាកូនកំព្រាហើយម៉ែឪដាច់ចិត្តដល់ហើយអត់ដឹងមូលហេតុដើមហេតុអីបាទដាច់ចិត្តហើយអត់ដឹងដំណឹងគាត់តែម្ដងឬក៏មិនក្មួយ អត់ដឹងហងអត់ដឹងទៅដល់ទៅណាដល់ណាហង អញ្ចឹងហើយនិយាយជារួមគឺគាត់មិនដែលមករកក្មួយក្មួយតែម្ដង ចាអត់ដែលមករកទេបើពោះប្អូនខ្ញុំ6ខែក៏ទៅបាត់ហ្មង អញ្ចឹង ចា អូតែក្មួយនៅចាំមាត់គាត់ទេកូន អត់ អត់ទៀត ចាផ្លេច មូលហេតុអីបាទអត់ចាំ នៅទូចទូចដែរ អញ្ចឹង ទៅចោលយូរអត់ដែរឃើញមុខដល់ចុះភ្លេចអស់ អូតាំងពីអាអូន6ខែណោះ ចា បាទហើយយាយក៏គាត់រ៉ាប់រងនឹងតារ៉ាប់រងចាំរហូតទៅ ចា អូពុទ្ធោអញ្ចឹងហើយយើងត្រូវតែដឹងគុណគាត់ណាក្មួយណាគាត់គឺជាអ្នកមានគុណរបស់យើងបើយើងអឺអត់នេះទេគឺនិយាយជារួមយើងត្រូវតែខំរៀនដើម្បីអនាគតចិញ្ចឹមគាត់វិញយល់ទេ ចា ហើយកុំគិតថាអូឥឡូវនេះយើងក្រមិនប្រកាសថាស្អែកឬក៏ធំឡើងយើងនៅតែក្រយើងនៅតែអត់ទេឲ្យតែយើងចេះប្រឹងប្រែងតស៊ូឬក៏មួយ ចា តស៊ូធ្វើសំខាន់បំផុតគឺធ្វើម៉េចធ្វើជាមនុស្សល្អធ្វើឲ្យជាមនុស្សល្អទិញកង់សិនទិញកង់ហើយចាំឲ្យគាត់ចូលញ៉ាំចង់ញ៉ាំមីហាទេកូនតែញ៉ាំទេ អត់ អត់ដែរទេហ៎អឺចាំមើលចាំចាំពូយកចូលញ៉ាំមីហើហ្នឹងហើយចាំចូលទិញកង់សិនចាំទៅវិញញ៉ាំមីហាហើយដូចពូនិយាយប្រាប់មិញណាស្ដាប់ពូទេ ចា ថាធ្វើមិនក៏ដោយឲ្យតែយើងអឺខិតខំធ្វើជាមនុស្សល្អក្នុងសង្គមក្នុងសង្គមគេទទួលស្គាល់មនុស្សល្អមនុស្សចេះដឹងស្មោះត្រង់កុំចង់បានរបស់គេឮទេកូន ចា បានគេស្រឡាញ់គេអាណិតគេគ្រប់គ្រងយើងហើយមានយើងមានការព្យាយាមទៀតវាកាន់តែល្អហើយបើយើងធ្វើជាមនុស្សមិនល្អក្នុងសង្គមធ្វើមិនទៅដល់អញ្ចឹងគេអត់ស្រឡាញ់គេអត់អាណិតយើងទេណាកូន ចា យល់ទេ យល់ កូនឯងចង់បានមួយណាកូនឯងចង់បានគេស្រឡាញ់គេអាណិតគេរាប់អានយើងក៏កូនឯងចង់បានមួយដែលគេមិនមើលមុខយើងគេស្អប់គេខ្ពើមយើង ខ្ញុំចង់បានគេស្រឡាញ់ហើយនឹងចូលចិត្តរាប់រងខ្ញុំ អឺដល់អញ្ចឹងយើងត្រូវតែខិតខំដូចក្មួយអញ្ចឹងក្មួយថាធំឡើងក្មួយត្រូវតែអឺធ្វើការងារ ររៀនចេះអញ្ចឹងទៅចង់ធ្វើស្អីថ្ងៃមុនប្រាប់ពូ ធ្វើ នោះ មនុស្សធម៌ ធ្វើមនុស្សធម៌ហេតុអីបានក្មួយចង់ចង់ធ្វើមនុស្សធម៌ ខ្ញុំចង់ជួយរាជប្រជាជនដែលពិបាកដូចខ្ញុំ អញ្ចឹងយើងចង់ធ្វើអញ្ចឹងដែរនោះណា ចា បាទហ្នឹងហើយបាទអញ្ចឹងមិនអីទេឲ្យតែយើងអឺព្យាយាមតស៊ូទៅវានឹងបានជោគជ័យឯងសំខាន់ចិត្តយើងល្អបំណងយើងល្អគឺថ្ងៃក្រោយយើងនឹងអាចធ្វើបានហើយយល់ទេ ចា ហ្នឹងហើយហើយតស៊ូឡើងឬទេព្រោះយើងចង់មានដូចពូយើងពូតស៊ូតាំងពីក្មេងតាំងពីមិនទាន់ដឹងក្តីហ៎បាទពូតស៊ូណាស់មានភាពស្មោះត្រង់ឧស្សាហ៍ព្យាយាមក្នុងការរស់នៅពូក៏កូនក៏ព្រាដែរម្ដាយស្លាប់ចោលឪពុករត់ចោលហើយក៏នៅតែតស៊ូដើម្បីតែអឺជំនះរាល់ឧបសគ្គក្នុងការរស់នៅណារបស់ពូ ទោះបីយ៉ាងណាក៏ដោយក៏ពូនៅតែប្រឹងប្រែងតដល់សប្តាហ៍ថ្ងៃនេះមានគ្រួសារដ៏ល្អមួយដ៏ស្រស់ស្អាតរបស់ពូ ពូតស៊ូណាស់ក្មួយអើយដោយសារតែមានភាពស្រឡាញ់គ្រួសារមានភាពស្រឡាញ់អ្នកដទៃមើលនេះមើលប្រពន្ធគូគេណាគេប្រពន្ធពូណាមកឲ្យមើលមុខមើលខ្ចីហ៎ ស្អាត ស្អាតអត់ ស្អាតបាទឥឡូវដល់និយាយលេងសើចមួយក្មួយបន្តិចពុកម៉ែបងប្អូនបាទឥឡូវយើងចុះដល់ឯទីងកង់ហើយអញ្ចឹងមានតែនាំក្មួយក្មួយចូលទីងកង់ឲ្យគាត់រើសតើស្រឡាញ់ពណ៌អីយកមួយនោះបាទដោយសារអីអឺឮក្មួយក្មួយគាត់ចង់បានកង់នេះកង់នោះអញ្ចឹងណាតែខ្ញុំថាតតែយកគាត់មកទី1ខ្ញុំយកគាត់មកដើម្បីឲ្យគាត់ទិញកង់ទី2ខ្ញុំចង់ឲ្យគាត់ញ៉ាំអាហារមួយដែលគាត់មិនដែលបានញ៉ាំបាទគឺមីហាលអញ្ចឹងណាគាត់ដែរញ៉ាំទេ អត់ អត់ហ៎ហ្នឹងហើយឥឡូវចូលទិញកង់ហើយជូនក្មួយក្មួយចូលញ៉ាំឲ្យគាត់សប្បាយចិត្តបាទថ្ងៃមុនញ៉ាំទាខ្វៃឃើញគាត់ញ៉ាំហ៎បាទមូលហេតុអីបានជាង6នាំគាត់មកញ៉ាំទៀតដោយសារចង់បំពេញកាតព្វកិច្ចជាពូជាអ៊ំជាបង និយាយរួមទៅដូចជាកូន បាទដើម្បីអឺ កូនយើងក៏ប៉ុណ្្នឹងដែរ ប៉ុណ្្នឹងអស់ហើយបាទដល់អញ្ចឹងយើងត្រូវតែផ្ដល់ក្តីស្រឡាញ់អឺភាពកក់ក្ដៅជូនដល់គាត់ សូមធ្វើឪពុកម្ដាយមួយថ្ងៃ ហ្នឹងហើយសូមធ្វើឪពុកម្ដាយមួយថ្ងៃហ្នឹងហើយអញ្ចឹងតែពូយ៉ាងណាក៏នៅតែអឺបន្តក្នុងការជួយក្មួយក្មួយតោះអញ្ចឹងចុះក្រោមគាត់តោះពួកអ្នកទិញរោអ្នកលក់អូយស្អាតស្អាតណាស់ណាពុកម៉ែបងប្អូនបាទម៉ូតូអង្គុយកង់អង្គុយ4ប្រាក់3 400ដែរនេះមានលុយទិញឲ្យនេះ ហើយធ្វើអត់បែបជើងមកអត់មានទេ អត់ទេជើងមកកូន អត់មាន អញ្ចឹងហ្នឹងហើយកាមីងគាត់ទិញទៅជើងទិញអីឲ្យអស់ហើយនោះមកចូលរើមកកូនណាកង់មួយនោះអូយស្អាតស្អាតទាំងអស់ណែណែកង់ស្រីនេះអានេះស្អាតកង់ក្រហមនេះកូនឯងយកណារើកូនប្រោរើសមួយមកកូនឯងរើសមួយកូនប្រុសចូលរើសខ្លួនឯងអូយកប៉ុននេះមកតែគេស្រឡាញ់មួយណារើសមួយនោះអាណាល្អគេរើសមួយណារើសមើលឲ្យស្អាតសិនមិនមែនចេះតែឃើញរុករណាកូនឯងដើររើមកជុំសិនកូនឯងដើររើដើររើមើលមកជុំសិនមើលមកជុំកលឹងថាអាណាកយគុណមួយណាមើលសិនឈប់ឲ្យមើលកូនឯងរើសមើលទៅកូនពូអត់ប្រខំទេកូនឯងស្រឡាញ់មួយណាឲ្យប្អូនរើសតែប្អូនកូនរើសតែកូនទៅរើសខ្លួនឯងហ៎អាយ៉ាមិញទៅមិញឃើញភ្លាមទៅរស់នោះភ្លាមឥឡូវឃើញអានេះហ៎នេះហ៎អូខេបាទនេះទាញអានេះចុងមកឲ្យខាត់ពេលយូរ បាទហើយកូនឯងស្រឡាញ់ពណ៌អីមើលឲ្យស្អាតហើយតម្រូវមើលឡើងសាក់ឡើងមើលសមអត់សាក់ឡើងមើលសមអត់អាយ៉ាអាយ៉ាមើលធាក់មើលធូរទេអីយ៉ានេះគេមានលីបរបស់គេទៀតនេះគេមានលីបអូចង់ធូរធូរចង់នេះកូនឯងទៅមើលទៀតកូនកូនឯងដាក់រើមើលឥឡូវប្អូនរើមើលឃើញហើយឥឡូវពេញចិត្តណាស់ណាអាពេញចិត្តហើយកុំឲ្យថាអូពូអ្នកបង្ខំពូអ្នកកន្លែងស្រឡាញ់ពូអីយើងមើលកង់សិនតើវាមានលីបមានអីអត់យើងមើលនេះមានអត់កុំលើអាដុំទូអានោះអានេះអានេះលីបនេះវាល្អវាយើងបើកលីបបើកអីចង់ស្រាចង់ធាក់ឲ្យធូរកុំយកអាអត់លីបណាកូនឯងមើលសិនជប់អើអាខាងនេះមែនទេតោះទៅមើលមុខមើលមុខមើលមុខនេះនេះមើលអំជូន ឲ្យតែមានអាដុំនេះហើយដៃសដៃសមិនល្អនេះ ពឹងយ៉ាងនេះ នេះកូនស្រីនេះអូអានេះដៃក៏ដៃខ្មៅទេអានេះមានលីបដែរនេះណាអាកែបធំហ្នឹងណាអាពណ៌ខ្មៅហ្នឹងយីកូនស្រីពាក់ដូចជីពណ៌ខ្មៅដូចអត់សមចង់បានហ្នឹងមើលសិនទៅខ្លួនឯងចង់បានណាចង់ទៅឥឡូវតាមចិត្តកុំឲ្យថាអូពូបង្ខំពូស្រឡាញ់អានេះកូនស្រឡាញ់អានោះហឹមហ៎កូនណាកូននេះមើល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 កូនស្រីនេះអូមែនតើណាអាយ៉ានេះកូនស្រីអូនេះស្អាតភីងភីងពណ៌ភីងអានេះនេះស្អាតអឺឡើងអាឡងអូពណ៌ស្អាតទៀតពណ៌ឡាយអត់ទេអត់ស្រឡាញ់ហ៎បើអត់ស្រឡាញ់ទៅទៀត គេមិនស្រឡាញ់មើលសិនគេមើលមើលស្រឡាញ់អាណាស្រឡាញ់ទៅចុះកុំឲ្យពូបង្ខំឥឡូវពូសុកចិត្តដើរឈរឈរមើលគេ បាទបាទនេះកូនមើលអែមអែមអាណាកូនឯងយកអាណានេះអាអូនអានេះកូនឯងក៏នេះក៏បានដែរនេះនេះនីគីនេះសេរីនីគីហ៎នីគីនេះដុំធំមកកូននេះអានេះដុំធំហ៎ពណ៌នេះក៏ស្អាតដែរ យ៉ាងហ្នឹងក៏បាន ហ៎ យ៉ាងហ្នឹង នេះហ៎ ចា អូនេះបងយកអានេះមួយអានេះលីបដែរហ៎ប្រើលីបដែរហ៎អូអានេះមិនមែនលីបទេលេខហ៎លេខមិនមូលអត់ទៅ ប្រើលេខខ្ញុំប្រើលេខហ្នឹង អញ្ចឹងណាហើយណាមូលអត់ទៅ យ៉ាងហ្នឹងអញ្ចឹង ណាមូលអត់ទៅ ដាក់ចាំងាំវា អញ្ចឹង ចា អឺមានញ៉ាំទៀតចឹង អញ្ចឹងច្បាស់តែយកហ្នឹងណាកូនណា ចា អឺតោះអញ្ចឹងយកហ្នឹងឲ្យគាត់សេរីមកអីកង់ច្រើនទៀតឥឡូវបាទកង់ពីរបានកង់ឲ្យខំរៀនឬដែរឬទេកូន បាទ ខំរៀនឡើងតស៊ូឡើងហើយអូនចូលរៀនដែរជាមួយបងឬដែរអឺបីនាក់កង់ពីរបានហើយអាបងជិះទៅរៀនមួយបងពីរនាក់បងប្អូនចឹងទៅឲ្យបងស្រីមករៀននៅសាលា ជាឡាយមេសា មេសាងនេះ ចា អូមិនចិត្តទេណាពីនេះជិះកង់មកប៉ុន្តែជិះមើលខំហ្នឹងឬដែរខាងឆ្វេងខាងស្ដាំអីយើងស្គាល់អស់ហើយហ្នឹងហើយនេះកូនស្រីនេះគាត់ពូថានេះពណ៌នេះស្អាតស្អាតណាស់នេះមើលគាត់ស្រឡាញ់អានេះអូអានេះគឺអូអែមអីចឹងពណ៌នេះស្អាតហើយកង់ជុំកង់ជស៊ីជូជប៉ុនដាក់ភ្លើងដាក់អីឲ្យឲ្យនេះផងណាដាក់ភ្លើងពិនិត្យភ្លើងមើលមើលឆ្វេងស្ដាំមានសញ្ញោឆ្វេងសញ្ញោស្ដាំផង ក្មួយស្រីលឺទៅសញ្ញោឆ្វេងសញ្ញោស្ដាំហ្នឹងគាត់ចង់ភ័យគាត់ឆ្ងល់នេះនេះកូនស្រីពូថានេះល្អនិយាយមែនណានេះអានេះមើលទៅមួងមកឆ្អឹងវាហ្នឹងហើយពណ៌ក៏អែមដែរហើយពណ៌ថ្មីជ្រៅហ្មងនេះនេះមើលនេះអានេះក៏ស្អាតស្អាតដែរអានេះទៅស្អាតម្យ៉ាងម្នាក់ទេតោះយកអាហ្នឹងទៅកុំឲ្យចិត្តចិត្តគេស្រឡាញ់អានោះយើងស្រឡាញ់អានេះខុសចិត្តគេមិនបានទេ អេក្មួយហើយក្មួយបាទនេះខ្ញុំគេហៅថាជាកូនកព្រាបាទវាអត់មានទីពឹងបាទថ្ងៃនេះក៏ខ្ញុំបាទចង្ហុកក៏ទទួលការពឹងពាក់ពីក្រុមគ្រួសារបងស្រីតកោអុកបាទដែលគាត់មានចិត្តបុណ្យចិត្តធម៌អាណិតអាសូរដល់គ្រួសារក្មួយស្រីបាទជាកូនកព្រីកព្រាបាទបីអ្នកបងប្អូនបាទ មកឡើងលើឡានក៏អត់មានបាយជើងពាក់ដែរពុកម៉ែបងប្អូនអើយខោអាវអីក៏អត់មានបាទឥឡូវនេះបានអ៊ំអើបានវិញទិញកៅអៅឲ្យពាក់តិចទៀតលោកៅអៅពាក់លើដែរពាក់កៅអៅមើលមើលថាស្អាតអត់ណានេះអត់ហើយតែកូនមូចទឹកអីឡើងអាវឡើងសើមអញ្ចឹង ក្តៅគេ ក្តៅពេកនៅក្នុងខ្ទមហ្នឹងក្តៅពេកដល់អញ្ចឹងងូតទឹកមកអត់មានអត់យកកៅអៅហាលទេ អត់ជើងឲ្យវាត្រជាក់អស់គេ អញ្ចឹងអូហើយនៅក្នុងរោងនោះក្តៅល្អោចហើយហើយដល់មេឃខ្យល់មេឃភ្លៀងភ័យដែរ ហើយ ហើយនៅពេលដែលខ្យល់ម្ដងម្ដងគាត់ឯងមានអារម្មណ៍មិន ហើយហើយរត់អោបយើង អញ្ចឹងអូភ័យរត់អោបយាយដោយសារខ្ទមទូចពេកហើយលើកមុនឮថាទៅនៅជាមួយនឹងអឺផ្ទះពូហ៎ ចា ហើយផ្ទះពូមិនឈប់នៅក្នុងបានមកមកនៅក្នុងខ្ទមវិញកូន គាត់លែងឲ្យនៅ គាត់លែងឲ្យនៅ ចា អូហើយរត់មកនៅក្នុងព្រៃជាមួយយាយអញ្ចឹងទៅ ចា ហើយអត់អត់មានផ្ទះណានៅក្បែរមានតែផ្ទះមកឃើញផ្ទះមួយខ្នងនៅខាងមុខហ្នឹងណា ចា ផ្ទះខាងមុខផ្ទះអ្នកណាគេ ផ្ទះអឺយាយអឺផ្ទះត្រូវជាអ៊ំដែរ ត្រូវជាអ៊ំដែរ ចា អូហើយដល់អញ្ចឹងថ្ងៃថ្ងៃអីយប់លប់អីទៅផ្ទះនោះដេកដែរឬក៏មិនទៅលេងដែរឬក៏មិន អត់ហងនៅតែផ្ទះខ្លួនឯង អូនៅតែផ្ទះខ្លួនឯងទេ ចា អូព្រោះឯផ្ទះនោះពូឃើញបិទរបងឡើងចិត្តផ្ទះនោះណា ចា អឺកូនហើយកូនហើយដល់យាយទៅលក់យើងអារម្មណ៍ភ័យឯងយើងស្រីអញ្ចឹងកូន ភ័យ ហឹម ភ័យ ភ័យអឺមិនអីទេចាំមើលចាំពូនិយាយជាមួយអ៊ំស្រីក្រៃលោគាត់ជួយបានសាងសង់ផ្ទះអីឲ្យមួយខ្នងគ្រាន់នឹងមានកន្លែងជ្រកកោនដើម្បីឲ្យមានទ្វារបង្អួចអីបិទចិត្តឲ្យត្រឹមត្រូវនឹងគេណាកូនណាបាទពូនឹងព្យាយាមដើម្បីជួយដល់ក្មួយដល់ឲ្យក្មួយមានរស់នៅដោយក្តីសុខបន្តិចបាទកុំឲ្យពិបាកដូចឥឡូវដាក់ភ្លើងបាទប្រចាំងយប់ហ្នឹងហើយទិញហើយតើតដាក់ភ្លើងដាក់អីក្រៃលោបានជីយប់ប្រលប់អីទៅណាទៅណីអីកង់ដាក់ឲ្យតឹងតឹងឲ្យគាត់បងឲ្យសាកមើលមើលកុំឲ្យមានចេញខ្យល់ចេញអីវានៅទូទូមិនដឹងអីហ្នឹងហើយត្រូវហើយព្រីស្នប់ មួយសិនព្រីស្នោតហើយ ហឹមព្រាគ្នាមួយទៅគាត់កង់ទិញហ្នឹងមិនដឹងប្រមាណទេនេះតែព្រាឲ្យគ្នាទៅ អាចដងឃើញគាត់នៅឃើញមុខបងគាត់ថាគាត់តាមដានរហូត ឲ្យតឹងឲ្យគាត់មកឆ្ងល់ដែរម៉ាស៊ីនខ្យល់ឥឡូវមួយតាម៉ានមួយស្រួលសង្ហីដាក់មក សានោះសាតាមស្រុកបែកមកអត់តិចឲ្យចេះមុខនោះសាប់បែកអស់ប្រហែលហើយបើសាប់អានោះខ្យល់វាអត់ដូចយើងស្នាប់ដៃយើងទេ ម៉ាស៊ីនឥឡូវធូរថ្លៃដែរ គេតបតអ្នកតបប្រូប្រូទៅប្រូឡើងភ្លេចមើលអាតបអូហើយបាទ ឯណាសញ្ញោឆ្វេងសញ្ញោស្ដាំ ដៃឆ្វេងស្ដាំដាក់ដៃមកអឺបាទសញ្ញោឆ្វេងស្ដូចសញ្ញោស្ដាំតែគាត់ថាទិញប្រើកង់អង្គុយវាមិនបាច់ប្រើសាំងតែប៉ុណ្្នឹងឯងក៏ផ្ទះមានភ្លើងដែរអត់ទេបើអាគុយកង់អាគុយឥឡូវបើបើនេះណាបើអ្នកចេះណាគេទិញមកគេជិះតែមួយឆ្នាំពីរឆ្នាំគេដូរអាគុយកុំទិញអាគុយវាគេទិញអាគុយរបស់ខ្មែរផលិតមិនងាយខូចទេខ្មែរផលិតខ្មែរធ្វើមិនងាយខូចទេអាគុយអឺកែអត់ភ្លឺ ខ្លះគឺយប់ បាទ ខ្លះគឺយប់ មែនទេអី យប់ខ្លះគឺថ្ងៃ អញ្ចឹង អូតូគឺកលែង អញ្ចឹងអូមានយប់មានថ្ងៃដែរចុង ណណគាត់យកចេញមក free ឲ្យមួយគេណាគាត់គេណាហេហេចឹងបាន free ឃើញទេ free ចឹងទៅស្រួលកាលណាធូសັບចេះសັບទេកូនមានអីបាក់សັບទីលឺទេបានសັບស្រួល free បកនេះមើល